បាទនេះបងប្អូនណាសង់03យើងអាប់ឡើងសង់022បងប្អូនគឺឆ្នាំ2022យើងគឺយើងអាប់ឡើងរួចរាល់ហើយនេះឃើញថាខ្ចីស្អាតមែនតើបងប្អូនហើយគាត់ដូរជាមួយនឹងកន្ទុយក្រោយដូរជាមួយនឹងក្បាលមុខក្បាលក្រោយដែរបងប្អូនទៅទៀងមុខបាទហើយនេះបងប្អូនមើលមកជុំមើលស្អាតអត់បាទគឺឡើងគឺយើងឡើងឲ្យមកខ្ចីបែបនេះបងប្អូនបាទហើយសម្រាប់ទៅលើម៉ាស៊ីននេះបាទចាំងមែនតើបងប្អូនហើយស៊ីម៉ាំងគឺគាត់ដូរមកដើមបងប្អូនស៊ីម៉ាំងដូរស៊ីម៉ាំងពីក្រុមហ៊ុនចំបងប្អូនបាទគាត់ដូរមកដើមហើយម៉ាស៊ីនសម្រាប់ម៉ាស៊ីនគឺយើងលាងឲ្យមកខ្ចីបែបនេះបងប្អូនយើងសម្អាតឲ្យបងប្អូនបាទហើយបងប្អូនដែលមានតម្រូវការចង់មានម៉ូតូចាស់ចាស់ចង់យកមកឡើងសេរីគឺបងប្អូនអាចតាក់ទងមកបងហើយសម្រាប់កម្មប្រទេសរបស់គាត់នេះគឺដំបូងដើមឡើយមកគឺគាត់ពណ៌សបងប្អូនពណ៌សតែគាត់ឲ្យយើងបាញ់ឡើងពណ៌ខ្មៅមកវិញបងប្អូនកម្មមុខក្រោយតែដំបូងនេះគឺគាត់ដូរស៊ីនចំហើយប្រភេទខ្ចៅគឺយើងខ្ចៅក្រូមេឲ្យគាត់មកមួយបងប្អូនបាទបងប្អូនដែលមានតម្រូវការម៉ូតូចាស់ចាស់ចង់យកមកធ្វើឲ្យថ្មីចង់យកមកធ្វើខ្ចីដូចម៉ូតូនេះអញ្ចឹងគឺអាចតាក់ទងមកខ្ញុំបានបងគឺគីឡូគាត់កុងទ័រគាត់គឺយើងសេរីឲ្យមួយសេតបងបាទស្អាតបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទមើលការងារយើងអត់ទាន់ហើយទេនៅឡើងច្រើនទៀតបងប្អូនខាងក្រោយនេះធ្វើអត់ចង់តន់បងប្អូននេះនៅនេះមួយទៀតហើយអានេះគឺក្រុមការងាររបស់យើងកំពុងតែហាត់សម្អាតលាងយើងដើម្បីតម្លើងមកថ្មីវិញអរគុណច្រើនបងប្អូន។